បាទជម្រាបសួរបងប្អូនអ្នកគ្នាថ្ងៃនេះក្រុមជាងផ្ទះយើងមកមើលការឋានមួយបងប្អូនអ្នកគ្នាជាប្រភេទផ្ទះវីឡាទឿដែលនៅក្នុងផ្ទះនេះគឺបានបន្ទប់គេងបាន3បន្ទប់ទឹក2ផ្ទះបាយ1ហើយតម្លៃសាងសង់28000ដុល្លារជាងឯងបងប្អូនអ្នកគ្នាហើយផ្ទះនេះបងប្រុសក៏ដូរយកផ្ទះប្រភេទផ្ទះ20វិញបងប្អូនអ្នកគ្នាហើយថែមលុយដាក់ខឿនបងប្អូនអើយខឿនផ្ទះខ្ពស់ហើយសឹងតែត្រឹមទ្រូងហ្នឹងអានេះខឿនផ្ទះបងប្អូនអ្នកគ្នាអញ្ចឹងផ្ទះនេះគឺយើងកសាងបានរយៈពេលជាងមួយអាទិត្យហើយបងប្អូនអ្នកគ្នាដោយសារតែយើងរៀបចំសន្តានដីហើយដីកាប់រឹងណាស់នៅខាងខេត្តពោធិ៍សាត់បងប្អូនវីឡាទឿដ៏ស្រស់ស្អាតហើយសរសើរបងម្ចាស់ផ្ទះដែរយើងជជែកគ្នាអត់យូរទេគាត់ត្រូវធ្វើគាត់ធ្វើទៅគាត់ជឿទឹកដៃជាងហើយការងារយើងយើងអត់និយាយច្រើនទេតាក់ទងមួយបច្ចេកទេសការងារយើងនិយាយគ្នាទៅមិនមែនឃើញផ្ទះធ្វើស្អាតឃើញស្អាតស្អាតហើយបងប្អូនតែទៅអើយសងំហើយលោកហើយលោកគេយល់ឡើងថ្លៃថ្លៃការងារផ្ទះនេះតម្លៃវាសមរម្យហើយគុណភាពសំណង់ដាក់ឲ្យវិញសិតតែអែមកប់បងប្អូនអ្នកគ្នាហើយតម្លៃប៉ុណ្ណេះបងប្អូនអាចជ្រេទៅ28000ដុល្លារជាងនេះបានបន្ទប់គេងរហូតដល់3ទ្វារជួយសិតជាក្រមទៀតបងប្អូនអ្នកគ្នាអញ្ចឹងបងប្អូនបានឃើញអញ្ចឹងតកតងមួយការសាងសង់យើងគឺផ្ចិតផ្ចង់និងទំនុកចិត្តជូនបងប្អូនទាំងអស់គ្នាហើយការឋានយើងនេះសុខសប្បាយវាលបងប្អូនឆ្លាស់ល្វឹងតែម្ដងបងប្អូនអរគ្នាអញ្ចឹងអរគុណច្រើនសម្រាប់អតិថិជនថ្មីចាស់ដែលតែងតែគ្រប់គ្រងអរគុណមែនតែនយើងសង្ឃឹមថាយើងនឹងបានសាងសង់ផ្ទះដែលមានគុណភាពល្អជូនអតិថិជនទំនុកចិត្តទំនួលខុសត្រូវក៏ដូចជាភាពសន្សំសំចៃនៅក្នុងការចាយវាយផ្ទាល់ខ្លួនអរគុណច្រើនបងប្អូន។